ឥឡូវខាងណៃមើល account ទាំងអស់ហ្នឹងមើល account ទាំងអស់ហ្នឹងមើលវាមាន buy មាន sell ឥឡូវខ្ញុំថតទៅខាងនោះខ្ញុំថតទុកឲ្យមើលនេះទុកជាមេរៀនពីព្រោះអីពេលយើង position វាមាន buy និង sell ឃើញទេនេះ position នៅលើដល់ពេលអត់ស្រួលខ្ញុំ sell 2 lot ទាំងអស់នេះវា2 lot sell 2 lot ទុកហើយ protect ទាំងអស់ account នេះ protect លេងដាច់ហ្មងហើយទាំងអស់ហ្នឹងវាខាតតែ7000នេះតែឥឡូវយើងអាចធ្វើអីបានយើងអាច buy back ត្រឡប់ទៅវិញបាន buy មួយ lot ត្រឡប់ទៅវិញយើងអាចចំណេញបានទៀតណា I see. OK អានេះដែលរៀនឲ្យអត់ចេះដាច់ទេ account នោះអាហ្នឹងហើយដែលក្បួនថ្មីដែលខ្ញុំត្រូវប្រហាត់ទាំងអស់គ្នាហ្នឹងណា បាទ។ តែឥឡូវហ្នឹងយើងនឹងវឹកហាត់ទាំងអស់ហ្នឹងឯង OK ឥឡូវខាងណៃមានសំណួរអីទេនេះតាក់ទងនឹងមេរៀននេះឃើញទេ? អត់មានទេលោកគ្រូ។ OK ឥឡូវឃើញវាត្រឡប់ទៅវិញហ្នឹងមិញបើសិនខ្ញុំបិទអត់តន់ទេ account ហ្នឹងដាច់ទាំងអស់ដាច់អស់លីងហ្មងនេះតែដោយសារអីខ្ញុំ sell ទប់វាបានន័យថាខាងលើ buy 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 ខ្ញុំលេងចោលពីនេះទៅចំណេញហើយទៅមើលប្រាក់ខ្ញុំណាលុយខ្ញុំអត់មានខាតមួយឯចំណេញទាំងអស់នេះខាតតិចតិចឃើញចំណេញហើយចំណេញប៉ុន្មានចំណេញ22033 38ឃើញទេចំណេញហើយ deposit ដាក់លុយចូលតែ3000នេះមកដល់ថ្ងៃហ្នឹងគឺទាំងអស់ហ្នឹងឯងឃើញទេហើយ profit នេះឃើញទេចំណេញ deposit ហើយថ្ងៃនេះអាចការពារ account បានដោយសារ buy ផង sell ផង OK. Okay, I see what you do. អាហ្នឹងនឹងយើងយកមេរៀនហ្នឹងមករៀនមកធ្វើវា OK ឥឡូវមើលអត់មានខាតទេតាំងពីខ្ញុំ trade មកខាតដែរតែនៅក្នុងចំណេញឃើញទេដាក់3000 3000ឥឡូវចំណេញបាន20000 balance 20000តែវានៅសល់តែ17000ទេដោយសារវាខាត7000 7000នេះយើងអាចដោះស្រាយគ្នាបាន បាទ។ អានេះគេហៅអីហៅថា liability អា កន្លែងនេះគេហៅថា liability នេះអានេះ liability បានន័យថាម៉េចឯងបានន័យថាហ្នឹងវាលុយដែលយើងបំណុលយើងមានបំណុលណានេះ liability ដល់អានេះស្អីគេអានេះ balance លុយដែលយើងចូលមកអានេះប៉ុន្តែអានេះលុយដែលយើងនៅសល់នេះឃើញទេ? បាទ។ អាលុយនៅសល់នឹង balance នេះណាឲ្យឲ្យបំណុលនឹងតិចលុយនៅសល់ច្រើនហើយឲ្យតែអានេះទៅដល់ទៀបពឹប account នឹងដាច់ចាដោយសារបំណុលវាធំពេក I see. យល់នៅ? យល់លោកគ្រូ។ អឺហឺដូច្នេះទៅរៀន control អាបំណុលនេះអត់ឲ្យដល់អញ្ចឹងយើងត្រូវមិនត្រូវ hedging hedging ហ្នឹងគឺបើយើង buy ប៉ុណ្ណាយើង sell ប៉ុណ្ណឹងប៉ុន្តែនៅប្រឡោះហ្នឹងយើងអាចលេងមួយមួយបានបើយើងដាក់ stop loss វាតត់យើងហ្មងតត់យើងដាច់ចោលហ្មងយល់ទេ? បាទ។ ដាច់អស់ account ដូច្នេះយើងរៀនទាំងអស់នេះអត់មាន stop loss ទេយើង sell យើង buy ខាងលើនេះយើង sell ខាងក្រោមនេះ OK ឥឡូវទាំងអស់ហ្នឹងមេរៀនទាំងអស់ហ្នឹងល្អណាស់តែនឹងថាខាងนั้นឯងគិតលឿនប៉ុណ្ណាធ្វើលឿនប៉ុណ្ណានេះត្រូវការលឿនត្រូវការច្បាស់ទៀត។ បាទលោកគ្រូ។ ឥឡូវខាងนั้นមានសំណួរអីទេតាក់ទងរឿងទាំងអស់នេះមេរៀនថ្ងៃនេះនេះ real account រឿងពិតនេះរឿងពិត real account មក។ ខ្ញុំអត់តាន់មានសំណួរទេគ្រូបាទអឺ តើខ្ញុំ ខ្ញុំចាប់ផ្ដើមធ្វើ ខ្ញុំនឹងជួយខ្ញុំហាត់ខ្ញុំនឹងជួយ control account ខាងនោះឯងនិងបរៀនខាងនោះឯងពេលតែមួយ។ បាទគ្រូ។ Yeah, that's why ខ្ញុំឲ្យដើរប្រើ account នឹងឃើញឥឡូវដល់ទៅពេលយើងហាច់វាត្រូវ។ ឃើញអាបំណុលនេះអត់មានចំណេញអត់មានខាតទេយល់ទេនេះឃើញទេដោយសារយើងស្មើវាខាងនេះវា positive ខាងនេះវា positive ខាងនេះ negative វាស្មើគ្នាអញ្ចឹងវានៅ0ហ្មង I see. បានន័យថាពី position នេះវាមាន2 lot ពី position នេះវាមាន2 lot ដល់អញ្ចឹងវាស្មើគ្នាអា profit and loss នេះអត់មាន change ទេ អា យ៉ាដូច្នេះប៉ុន្តែធ្វើម៉េចដែលយើងចំណេញបានអាហ្នឹងដែលយើងត្រូវរៀនមួយជំហានទៀតជំហានទី1គឺយើង trade ធម្មតាជំហានទី2 neutralize neutralize ហ្នឹងគឺបានន័យថាយើងឲ្យ position យើងស្មើគ្នា លើនិងក្រោមនេះស្មើគ្នានេះបានន័យថាពេលណាដែលមានអាសន្នយើងយក position យើងមក neutralize ហ្មងយល់ទេ បាទលោកគ្រូ នេះហើយមេរៀនដែលរៀនថ្មីហើយរៀនទាំងអស់នេះឆតអត់ត្រូវការចេះច្រើនទេត្រូវការចេះយុទ្ធសាស្ត្រឲ្យច្រើនហើយប្រកែលឿនបត់បែនលឿនហ្មងយល់ទេ បាទ OK ឥឡូវមានសំណួរទៀតទេខាងนั้น ខ្ញុំអត់មានសំណួរទេឥឡូវតើខ្ញុំចាប់ផ្ដើមហាត់ទៅខ្ញុំបានខ្ញុំដឹងថាធ្វើម៉េចធ្វើម៉េច OK ឥ សាក ឡូវ មើលសិន ខ្ញុំនឹងអាទិត្យក្រោយនឹងប្រហាត់ប្រហែលម៉ោង9យប់អីតនេទេម៉ោង9យប់ Can we do ព្រលឹម ព្រលឹម trade ស្មានទេស្មានទេ trade អឺយើងមើលបង trade ផងលោកគ្រូ តែពេល trade អត់ចង់និយាយឥឡូវនេះ បាទ OK OK ជួបគ្នាតិចទៀតលោកគ្រូ OK bye bye.